lực thì môi lục lục khơi cái sen trong đây môi được bật bài khôn hay gù sa cái nhôm khẳng này đâm bay ở ca trong đây nó bị ban tật một đời rồi luôn rồi đã cô melon mà chop nâng món trong video này nhưng nó bong ôn mà tu sana chung với nâng cam thi lang kỳ hạ than tham ơi rồi bỏ bong pro bong sấy bỏ nhôm để thưa lang lẹขณะครัวซาต้อยปันไตเมนในครั้งหนึ่งแต่ทำไปชื่อกระโดอบอ้อไงนี่ได้คือnhômหนึ่งใช้สบู่บิโซเบเจลจำนวน5 ดอกจูนตลอดบองโป้ในบ้านตุสนาวิดีโอนี้ได้จ้าบุญน้องบ่nhômมากคือnhômจังไอ้บองโป้nhômบ้านนึกแต่จัดคณีให้อะไรนี่บองไซก็เริ่มมาโจเนอหายแล้วแต่บองโปรก็เนอนั่งแต่ไม้เองก็เนอนั่งเนอลายแต่ไม้ขมขมให้โอนทลายไปทาเรือมาเอาให้รัวยังดักโมกเนี่ยใบดำใบมาไงแต่ใบตัวมาไงแต่ใบกันในยังเต้าสรัวแล้วนี่มันจะเอาทำสปอนเซอร์คือบ้านมาดอไลเดี๋ยวซาแต่โอนทลายnhômกดลูกกาแฟดอแต่เปลบองทลายบองทลายกดเป็นกำทียังเต้าคือทำคลายอัดไอพักเตยยัยดอเรื่องกาแฟบองโอนนะคลาจันกาแฟโดยnhômนั่งไงในกำปูซอยกาแฟเอาแต่ดักแต่มาก็อัดเต้ยยัยไปทางเงี้ยเคลียโยแต่เติมมาปรึกวอลเงี้ยเลยหนึ่งปันตายเอาได้นะสำหรับกาแฟมวยนี่มวยเหมือนทับบอกโอนโดนไอ้บันใจแต่ยัยไปทางnhômพักมันก้าวnhômเอาบะมอตลกเอารู้เชียดงั้นไงพักอัดโยเตียบางคนอาจจะแสบพลุนดอที่ตั้งบ้านเนอเพลย์ใบดำเปิลชัวอารมากาแฟก็ดอบางคนแผลแล้วทาเคยวิดีโอนี่สกอร์อะไรนี่ปีnhômยังตั้งนะให้แผลกดเต้นั่งไงปุกกดนั่งจะลอยตัวมาได้คลายปีครูซาขยมในวันอัดเป็นวัตเมียนมะเตเดซาตายมะกดบ้านมาปีปรักรวยใจเอาเปอเอาใจใส่รวยใจบันไดกดออกลงงุยเปเดซาตะกดยุบล่างเธอสมได้ละครตัวเพลือจังสมัยบ้านแต่ประมาณมองกดดอลเปลเจงเตอตีไรให้ชูมุกเอาบงโปมงไซก่อสมจีสไลบงโปนทั้งออกคณีขนมกรรมที่มุ้ยนี่คือพวกยืงกรอนแต่สดมุนหนุ่มใบเยอะไปเลียโจเนอเตอัดบานแต่หาวพิวทุ่มดมทัวปิธีไอดังไปไอบงโปนมาโจรวมเตงจังสมัยนี้มันบงโปนใส่สารหัดนั่งกลมประกายประกันไอเยอะยังนักเคยนอนขโมยยมเราเป็นเราไปสรัวไปเตออัดบัดเพลงกับร้องบ้านนะร้องตามโลกโซโทบอกว่าสัมปัตเอียไซเลตนับตันยอนเตตัสมาไซลังวิโซเตเยCongratulations อมไซอมโปចូលមកនៅគេហដ្ឋានថ្មីតែ3នាក់ឪកូនតទល់ដឹងមិនដឹងមកទេចេះដែរអើយកុំធ្វើបាបម៉ែឪហែងពេកអាក្មួយថ្ងៃឡើងអីកុំឲ្យបបាក់លូងដេកអីដើរមកទេសអ៊ីមកណាត្រូវម្លកោម្លចាប់ឆាយអីមើលក្នុងឆ្នាំងអីបាក់ញ៉ាំខ្លួនឯងទៅកូនមិនចាំបាច់ម៉ែដេញបញ្ចុកទេណាម្យ៉ាងនៅគៀកប៉ុណ្ណេះហេដើរតាណាក៏មកយកទៅដែរឲ្យតែតាមទៅគេមិនតាមយើងទៀតស្អប់មុខខ្ញុំដូចខ្ទួដូចឈាមមិនដឹងទៅត្រូវគ្នាតាំងកាលមកយើងឲ្យវាខ្លាញ់ក្មួយខ្លាំងលេងខ្លាំងពេកបានគេមិនតាមសោះឃើញគេដេកយើងឲ្យស្រឡាញ់គេខំដាក់ជើងឲ្យគេកងវាខ្ពើមទាំងកងឯងទៀតគេទៅស្អប់គ្នាហ្មងនិយាយទៅក្តីស្រឡាញ់ដែលកើតឡើងដោយសារការបង្ខិតបង្ខំវាគ្មានក្តីសុខទេហើយយើងនេះវិញស្រឡាញ់គេតែមកខាងបានគេដាក់ជើងលើយើងទៅថាអូយអូក៏ប្រេកខ្លួនបានកាន់ដកពីគេមុំក៏មានក្តីសុខដែរអញចាំមើលអញតែមើលតែមានកូនប្រុសអញចាំមើលដឹងខ្លួនណាអូនក្រោយពីមុំរួចហើយឥឡូវនេះគឺដល់ពិធីសែនកិច្ចចងដៃឲ្យពើឲ្យជ័យគូសាមីភរិយាចាស់ក្នុងថ្ងៃឡើងគេហដ្ឋានថ្មីហើយខ្ញុំដើរកាត់យកថាខ្ញុំហួសចិត្តលោកអើយចៃឆ្ងល់មិនក៏នឹងម៉េះតែឃើញតែលោកអើយណាលេងសែនចងដៃជាមួយនឹងបទកូកូមេឡុនទៅវាឡនតបាស្កូរ៉ូណែរ៉ងនឹងដាក់អត់ណាធ្វើមិនគេប្រឡប់យកតាណាកើតខ្ញុំចាស់ផ្ទះគេមាន3នាក់ណាប៉ុន្តែយើងមិនបើកសំឡេងអីលឺអីទេយើងក៏មានប័ណ្ណបាយខុនដាក់ដែរអូនឯនឹងរៀនអានមកគេហៅថាចូលរួមប្រកាសមានពលឡើងបានបែបនេះកំណាចងដៃនៅតាមបរិយាពលនេះតែពីគេនេះអត់ទៅណាចឹងដើម្បីអបអរថ្ងៃសិរីសួស្តីឡើងគេហដ្ឋានថ្មីបងប្រុសបងស្រីរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំនឹងចែកជូនសាប៊ូ Biso Voucher ចំនួន5 ដបជូនដល់បងប្អូនដែលបានមើលវីដេអូនេះដល់ចប់ដោយគ្រាន់តែ like share ហើយនិង comment លេខទូរស័ព្ទទីតាំងនៅខាងក្រោមវីដេអូនេះមកខ្ញុំនឹងមានសាប៊ូវីតាមីននេះជូនបងប្អូនម្នាក់ម្ដងចំនួន5នាក់ដែលបច្ចុប្បន្នសាប៊ូនេះគឺគេអស់ស្តុកទៀតហើយដោយសារតែឥឡូវនេះគឺកំពុងតែផ្ទុះការគ្រប់គ្រងខ្លាំងមែនទែនជាមួយនឹងបងប្អូនដែលគាត់កំពុងតែមានបញ្ហាស្នាមកទួលលមាស់ស្បែកស្ងួតជាពិសេសបញ្ហាជាមួយនឹងក្លិនខ្លួនបងប្អូនដែលចាប់អារម្មណ៍
មពីសាប៊ូដុសខ្លួនរងថ្ងៃដែលបងប្អូនកំពុងប្រើឯមែននេះអាងតែសាប៊ូដុសខ្លួនសោះដុសមិនក៏បានប៉ុន្តែអត់ទេណាបងប្អូននឹងឡើងក្លិនខ្លួនឡើងមុនខ្នងចេញក្លិនសាដែលអត់ដឹងខ្លួនទេដូច្នេះបើសិនជាបងប្អូនបានសាកប្រើជាមួយនឹង B Super Gel មួយនេះបងប្អូននឹងអាចវិនិច្ឆ័យថាសាប៊ូធម្មតាគឺពិតជាមិនមែនជាតែអាចដុសខ្លួនបានទេប្រើជាមួយនឹងសាប៊ូ B Super Gel នេះគ្រាន់តែដុសលើខ្លួនសោះក៏ស្បែកមានសំណើមបាត់រោលក៏ទួលល្មមស្បែកកាន់តែមានសំណើមលាបឡេក៏ឆាប់ចូលហើយបើសិនជាបានខាត់ scrub ទៀតបងប្អូននឹងទទួលបានស្បែកដែលសាច់ចាំភ្លឺម៉ត់អលងទោះបីជាបងប្អូនអត់ប្រើរបស់ដែលមានជាតិកាត់ក៏បងប្អូនទទួលបានស្បែកស្អាតសម៉ត់ភ្លឺអលងបែបធម្មជាតិដែលយើងអត់ចាំបាច់ភ័យឬក៏បារម្ភនៅថ្ងៃក្រោយទេ scrub មួយនេះគឺជាប្រភេទ scrub ប្រេងចិនសែដែលមាន ingredient special លើសពី scrub ធម្មតាព្រោះអីចំណុចដែលធ្វើឲ្យ scrub នេះខុសពី scrub ធម្មតាដោយសារតែក្នុងនេះគឺមានជាតិជាមួយនឹងប្រេងចិនសែដែលជា special ingredient ជួយឲ្យសាច់របស់យើងស្អាតសាច់យើងភ្លឺហើយនឹងឃើញផលតាំងពីយើងប្រើលើកដំបូងហើយដើម្បីឲ្យការខាត់ scrub នេះកាន់តែមានប្រសិទ្ធភាពទៀតថែមជាមួយនឹងប្រេងវីតាមីន E មកតាំងទៀតនោះបងប្អូននឹងទទួលបានស្បែកដែលគ្មានសង្វារគ្មានអាចរុយគ្មានស្នាមអុចខ្មៅស្បែក glow glass skin សម្រាប់អ្នកទម្ងន់ឬក៏អ្នកដែលកំពុងមានផ្ទៃពោះក៏អាចប្រើបានដែរហើយកាន់តែល្អទៀត Yes